โซมจูนเรื่องขมาน้อมขญมบาทชมเสงรู้นึกขนมพูมตัวมุ้ยขบายตนเละขญมรู้นึกแต่ปีเนี้ยปูรบขญมแต่ปนเอาทั้งไงมุ้ยกัดเกงเละเลืออันรังสกสกก็ชบดอกดังเฮิมเป็นนุขญมภัยขลังนะก็สไลเฮาเนี่ยพูมอ้อยมาจุยมือខ្ញុំមិនជឿថាពូរបស់ខ្ញុំគាត់បានស្លាប់នោះទេរំពេចនោះសំឡេងអ្នកណាម្នាក់និយាយថាគាត់ប្រហែលជាផ្លឹកតែដឹងអ្នកភូមិស្ងាត់មាត់ឈឹងសំឡេងបនខ្មោចបនលឺឡើងទឹកភ្នែកខ្ញុំក៏ស្រក់ដូចគ្នាខ្ញុំធ្លាប់តែរស់នៅជាមួយគាត់តែឥឡូវគាត់ទៅចោលខ្ញុំបែបនេះខ្ញុំពិតជានឹកគាត់ខ្លាំងណាស់ខ្ញុំបានតម្កល់សពគាត់ដល់ទៅ4ថ្ងៃលុះដល់ថ្ងៃដែលត្រូវហែលសពយកទៅបូជានោះស្រាប់តែអ្នកលើកមឈូសឬសំឡេងមនុស្សស្រែកពីក្នុងមឈូសមកទៅភ្ញាក់ផ្អើលនាំគ្នាបើកមើលបានឃើញលោកពូខ្ញុំនៅរស់នៅឡើយគ្រប់គ្នាក៏មានស្នាមញញឹមឡើងវិញដោយមិនអស់ចិត្តនៅយប់នោះមុនពេលខ្ញុំចូលគេងខ្ញុំក៏ដាច់ចិត្តសួរទៅកាន់គាត់ថាតើមានរឿងអ្វីកើតឡើងនៅពេលពូបាត់ដង្ហើមនោះអង្គុយមកចាំពូនិយាយឲ្យស្ដាប់ថ្ងៃដែលពូគេងលើអង្រឹងនោះស្រាប់តែមានបុរសម្នាក់គេមកបបួលពូទៅដើរលេងនៅភូមិគេមិនដឹងយ៉ាងម៉េចទេពូក៏យល់ព្រមដើរទៅតាមគេពូចេះតែដើរតាមគេដោយមិនបែរក្រោយរហូតដល់ភូមិមួយដែលអមទៅដោយព្រៃព្រះអាទិត្យក៏រៀបនឹងចិត្តលិចលើផ្ទៃមេឃបែកពណ៌ទឹកក្រូចក្រហមភូមិនោះខុសប្លែកពីភូមិយើងឆ្ងាយណាស់អ្នកភូមិនៅទីនោះមុខមិនសូវរីករាយទេមុខស្រកាប់ស្រកូនពូដើរចូលទៅដល់ក្នុងភូមិកាត់ផ្សារលក់អីពូក៏ប្រទះឃើញគេលក់សាច់មនុស្សដូចជាលក់សាច់មាន់សាច់ជ្រូកតាមផ្សារអញ្ចឹងពូក៏លាន់មាត់សួរគេថាស្អីគេលក់សាច់មនុស្សភូមិលោកចម្លែកម្លេះខ្ញុំមិនដែលឃើញទេវាជារឿងធម្មតាទេគាត់និយាយដូចធម្មតាអញ្ចឹងតែពូវិញព្រឺសម្បល់ណាស់បើលក់សាច់មនុស្សមានតែពួកអ្នកភូមិស៊ីសាច់មនុស្សពូគិតក្នុងចិត្តបណ្ដើបណ្ដើដើរតាមគេបណ្ដើក្រោយមកពូបានដើរទៅដល់ផ្ទះរបស់គេហើយគេបានឲ្យពូសម្រាកលេងនៅផ្ទះគេសិនទៅចាំត្រឡប់ទៅវិញពូក៏យល់ព្រមគេថែមទាំងរៀបចំបាយទឹកជូនពូទៀតផងបាយទឹកសំឡមើលទៅដូចជាធម្មតាបន្ទាប់មកក៏ចូលសម្រាកទៅពូងើបឡើងនៅតែឃើញតនភាពថ្ងៃរៀបលិចដដែលដំបូងពូគិតថាគេងទៀតក្រែងពេលភ្ញាក់មកពេលព្រឹកអាងត្រឡប់មកផ្ទះវិញតែទោះបីជាពូគេងយ៉ាងម៉េចក៏មេឃនៅតែដដែលសំឡេងបរមម្នាក់ដែលនាំពូមកនោះស្រែកហៅពូឲ្យទៅហូបបាយពូដើរទាំងឆ្ងល់មិនក៏មេឃនៅក្នុងភូមិនេះមិនប្រែប្រួលអញ្ចឹងកាន់តែគិតអារម្មណ៍ដូចនៅមិនសុខពូហូបបាយស្ងាត់ឈឹងដោយមិនហ៊ានសួរអ្នកណាទេពីរឿងដែលពូឆ្ងល់ពូហូបមិនបានប៉ុន្មានផងពូក៏បាយជាចង់ក្អួតពូក៏រត់ទៅក្អួតនៅក្រោយផ្ទះអ្វីអ្វីដែលពូក្អួតចេញមកនោះគឺសុទ្ធតែដង្កូវហើយក្មួយមានដឹងទេថានៅក្រៅផ្ទះនោះមានអ្វីទេគឺមានកំតិចសាសមមនុស្សដែលគេយកទៅធ្វើអាហារបរិភោគឃើញបែបនេះពូរិតតែក្អួតទៀតពេលដែលពូឡើងមកដល់លើផ្ទះវិញពូក៏បានសួរទៅបរមម្នាក់នោះថាពេលណាទៅពូទៅវិញបានបរមម្នាក់នោះថាមិនឲ្យពូទៅវិញទេគេចង់ឲ្យពូនៅភូមិនេះរហូតក្នុងចិត្តពូភ័យខ្លាំងណាស់ព្រោះដឹងថានៅទីនោះប្រកបណាស់មិនមែនជាឋានមនុស្សឡើយតើពូធ្វើយ៉ាងម៉េចទៅទើបចេញពីកន្លែងនឹងបានពូក៏បិទភ្នែកសមាធិក្នុងមាត់ទាំងតែងតែធေါគុណបុណ្យទាំងឡាយដែលពូបានធ្វើសូមឲ្យជួយពូចេញពីកន្លែងនេះផងមួយសន្ទុះក្រោយមកគ្រប់យ៉ាងស្រាប់តែស្ងាត់ឈឹងពូក៏ដាច់ចិត្តបើកភ្នែកហើយក៏ឃើញពន្លឺពណ៌សចាំងភ្នែកយ៉ាងខ្លាំងពូក្រោកឡើងដើរទៅរកពន្លឺសនោះក៏ត្រឡប់មកឋានមនុស្សវិញទៅវាពិតជាគួរឲ្យខ្លាចណាស់ពូមែនហើយពេលខ្លះបើមានអ្នកមិនស្គាល់យើង
hơi kế mà bộ bùa dương tư lây phùm rồi bỏ kế cùng tàu ở xo rồi giá đôi bù nà xâm nàng bán màu vĩnh chóng bê mình toàn bán bố chìa cùng ấy chọc tay mà đong xôn bà đám tờ đò bây mật tiếng ọc nìa phong bà miết nhẹ mình xóa mắc bộ bùa dương tư lây phùm rồi bỏ kế cùng chết tay tờ tạm rồi giá bán chuộp rướng đôi chìa bù rồi bỏ nhộm nó không rương ni rương ni bán màu bị bóng xinh chọc bà mình chưa xôn cốm bà mạng bà xin chị bọn ổn miền rừng khỏi bật trọng chạy rầm lết xôm comment rước có chạy một Facebook rồi bọc nhóm toàn để mít cho một thả xa cả đà khế ế nhu xôm complete chạy bia subscribe nâng chạy rút cân đăng phong đảm bấy tự tuôn bản nếu video bà vật ra xa rừng ráo chùm lại nâng rừng áp bây chùm nửa khỏi bật thamay chị chạy tiết phong đại.